ចាជម្រាបសួរពុកម៉ែពុំមីងសូមស្វាគមន៍ពី Channel វណ្ណានារីក៏ដូចជា Page រិស័យឆ្នាំទាំង12យើងចូលមកដល់ជោគជតារិស័យឆ្នាំជុតក្នុងខែ6យើងមើលឲ្យហើយទៅតើតើក្នុងខែ6ពីថ្ងៃ1រហូតដល់ចុងខែហ្នឹងតើរិស័យរបស់យើងបែបម៉េចហើយក៏ជាការមើលរួមដែរមិនសំដៅទៅលើបុគ្គលណាទេអាយុ18ឆ្នាំឡើងទៅភេទប្រុសភេទស្រីភេទទី3ក្នុងនឹងទាំងអស់ចាកមុំមីម៉ាយកំឡោះពុះម៉ាយអីហ្នឹងមើលទាំងអស់ក្នុងហ្នឹងតើតើគាត់យ៉ាងម៉េចដែរ អានេះគឺជាដួងកាយរបស់គាត់ចាដូចជាត្រូវមានការសាងសង់ផ្គុំរៀបចំអ្វីដែលកំពុងតែវាបាក់បែកវាគេហៅថាប្រេះស្រាំឬក៏អារបៀបថាស្ដារទៅលើទៅលើអ្វីដែលវាវាខូចខាតវាបាត់បង់ទៅតាមបុគ្គលមួយមួយអ្នកខ្លះគឺខាតបង់ទៅលើលុយកាក់អ្នកខ្លះបាត់បង់ទៅលើសេចក្តីស្រឡាញ់ឬក៏លែងមានទំនុកចិត្តទៅលើអ្នកដទៃអីចឹងទៅអញ្ចឹងហើយយើងត្រូវតែមានការរៀបចំខ្លួនឯងសារឡើងវិញដើម្បីឲ្យវាមាននៅនេះបណ្ដុំថ្មីនេះជីវិតថ្មីនិយាយចែអញ្ចឹងតតែប្រើពេលវេលាទៅមុខទៀតយើងកំពុងតែសម្លឹងមើលដែរមិនមែនយើងមិនមិនមើលទេណាមិនប្រឹងទេប្រឹងប្រឹងទាំងប្របាក់ខ្ញុំនិយាយអំពីបុគ្គលនីមួយៗមើលជាទូទៅអញ្ចឹងយើងមើលប៉ុណ្ណឹងសិនមកហើយចាំយើងមើល12ខែឲ្យវាច្បាស់អញ្ចឹងខ្ញុំបញ្ជាក់ភាសាទៀតអានេះគឺជាក្បួនបន្ថែមរបស់ខ្ញុំខ្ញុំចង់និយាយថាកន្លងពីមុនគឺយើងធ្វើអីមួយគឺវាចិត្តតែមួម៉ៅតានតឹងហើយវា stress វាមិនដើរតាមយើងណាជាអ្នកដតីវាឆ្វេងទៅស្ដាំមកយើងទៅវាមួម៉ៅតានតឹងជាមួយនឹងមនុស្សជុំវិញខ្លួនឬក៏គេមិនអោយធ្វើឲ្យយើងនឹងសប្បាយចិត្តតែយើងនៅតែព្យាយាមដើរកើមកើមទៅមុខចឹងទៅទោះបីជាវា stress វាហត់ចឹងក៏ដោយទោះបីជាវាមិនខំច្រើនក៏មានអារម្មណ៍ថាជីវិតមានត្រូវតែដើរទៅមុខអីចឹងទៅព្រោះភាពហ្នឹងលេខ31ចាចឹងហើយយើងគឺឆុងទឹកចាកុំទៅណាដែលមានទឹកចាហើយប្រយ័ត្នលាកទឹកក្តៅលាកភ្លើងលាកអីចឹងទៅចាហើយតាមដងផ្លូវក៏ដូចគ្នាចាប្រយ័ត្នមានរបួសស្នាមតិចតួចអីចឹងទៅហើយប្រយ័ត្នសត្វតិចឬខំប្រយ័ត្នសត្វណាហើយក្នុងរូបភាពនេះគឺយើងឃុំខ្លួនឯងកាលពីមុនឥឡូវហ្នឹងចាប់ផ្ដើមចង់បង្កើតអ្វីដែលជាថ្មីចាចង់ប្រាប់ថាយើងមានសកម្មភាពឡើងវិញហើយលេងឃុំខ្លួនឯងចាយើងគិតថាយើងអាចនឹងចាប់ដើមបើកទំព័រថ្មីទោះបីជាវាដើរមិនមិនប្រក្រតីក៏ដោយដើរវាមិនរលូនក៏ដោយក្នុងកន្លងពេលដែលយើងកំពុងតែធ្វើហ្នឹងទោះបីសង្ឃឹមតែ30 40%ក៏ដោយក៏យើងនៅតែប្រឹងដើម្បីមិនមែនជួយតែខ្លួនឯងណាបើយើងជាពេទ្យមានតែជួយអ្នកជំងឺដទៃទៀតលីផែនដីអញ្ចឹងយើងជួយអ្នកដទៃផ្សេងទៀតឆ្នាំជូតក្នុងកន្លងពេលនេះវាហាក់ថាដូចក្នុងរូបភាពនេះលេខទូលអីចឹងណាបើយើងចេះហែយើងទៅជួយអ្នកដទៃទៀតមិនមែនយកទៅរួចខ្លួនទេអញ្ចឹងយើងចង់ធ្វើការងារដែលជាការងារការពារជាតិថែរក្សាគំពីមនុស្សជុំវិញខ្លួនក៏ថាបានបើការងារវិញចាចង់សាងគុណឲ្យមនុស្សមានគុណយលើយើងអីអីចឹងទៅកំពុងតែឈ្មោះទៅមុខថាបើសិនតែយើងកំពុងតែរៀនអញ្ចឹងខំរៀនពេលមានលុយមានអីចាំម៉ែវិញអាហ្នឹងបែបចឹងម៉ែឪវិញអ្នកខ្លះគឺហៅថាធ្វើបុណ្យធ្វើទានអីចឹងណាបែបចឹងអញ្ចឹងខ្ញុំនិយាយត្រួសត្រាសប៉ុណ្ណឹងព្រោះអ្នកខ្លះគឺមានវិបត្តិខ្លាំងព្រមស្ដារឡើងវិញរាប់ខែរាប់ឆ្នាំតោះយើងមើលអំពីលុយមកថាខ្ញុំនិយាយមិនលម្អិតលុយបានប៉ុណ្ណាចាយអស់អស់មិនសូវជាសល់ទេដោយសារតែដោយសារតែអីភាគច្រើនគឺ55ហ្នឹងចាយទៅលើអ្វីដែលមកវឹងវឹងអត់ជាកម្រងទេហើយអ្នកខ្លះអឺមានរបួសស្នាមតែមកខ្ញុំនិយាយថាអាចអស់លុយដោយសារតែរបួសស្នាមឬក៏ការវះកាត់ឬក៏ឆែកសុខភាពអ្នកក្បែរខ្លួនអាចជាអ្នកក្រោមអាវ៉ាតឈឺអញ្ចឹងទៅក្នុងខែ6យើងមើលផងចាគីឡូគាត់ឈឺក្រៅខ្លួនប្រស័យអីចឹងទៅចឹងអាចអស់លុយថ្នាំស្កូវមនុស្សក្រោមអាវ៉ាតចូលមកដល់សមាជិកក្នុងក្រុមគ្រួសារមិនសូវថានៅក្បែរគ្នាទេយើងអាចចេញឬក៏ពួកគាត់ចេញអីចឹងចេញក្រៅធ្វើការងាររៀងខ្លួនអីចឹងទៅហើយអ្នកខ្លះគឺចេញដោយសារតែភាពសុខស្មាន stress ពេកអីចឹងទៅនៅក៏ដូចនៅអីចឹងណាចាហើយមានន័យថាអត់មានទំនុកចិត្តលើលើគ្នាទៅវិញទៅមកអីចឹងទេអ្នកខ្លះគឺថាយកលុយទៅធ្វើអ្វីដែលខ្លួនឯងចង់ធ្វើលេងទំនុកតម្រង់មនុស្សជុំវិញខ្លួនពេកចង់ធ្វើអ្វីដែលខ្លួនឯងចង់អញ្ចឹងណាហើយចំណងចំណូលចិត្តក៏ដូចគ្នាអត់ចង់តាមអ្នកណាដែលនៅជាសមាជិកក្នុងក្រុមគ្រួសារទេចង់ចេះចង់យល់ដោយខ្លួនឯងទោះបីជាគាត់មិនព្រមក៏ដោយអីចឹងទៅអ្នកខ្លះមានន័យថាទាំងលុយទាំងកាក់គឺចង់យកលុយអីមួយទៅបំពេញការងារដែលយើងស្រឡាញ់ ទៅធ្វើអីមួយដែលយើងគិតថាយើងគួរតែត្រូវតែធ្វើអញ្ចឹងយើងបោះពួយទៅមុខអីចឹងទៅព្រោះភាពហ្នឹងគឺបែបហ្នឹងព្រោះខំធ្វើគ្រប់យ៉ាងពួកគាត់មើលអត់ឃើញឬក៏បោះបំបងចោលលុយកាក់សក់មកបែបយ៉ាងខុសទៀតដូចរបៀបតែឯងតែឯងអញ្ចឹងណាឯកោអញ្ចឹងណាមានគ្នាក៏អត់គ្នាអញ្ចឹងហើយដូចជាមានអឺការចង់ចេះចង់រៀនអីចឹងទៅណាមួយចំនួនណាចង់រៀនអ្វីដែលថ្មីបន្ថែមសម្រាប់ជីវិតរបស់យើងអីចឹងទៅព្រោះគិតថាវាមិនតាន់គ្រប់មិនតាន់គ្រាន់ចង់បថុយប្រឋានធ្វើអញ្ចឹងណាព្រោះឥឡូវហ្នឹងគឺដូចមានសមាជិកឬក៏មានគ្នាដែលនិយាយទំនងស្ដាប់គ្នាបានសហការអញ្ចឹងកំពុងតែមើលស្ថានភាពបើសិនជាអាចទៅរួចគឺហ៊ានបន្ថយដែរដំបូងក៏យើងផិតភ័យដែរខ្លាចវាជាប់ជាពាក់វៈវិនជាមួយមនុស្សមិនល្អអីចឹងមិនទុកចិត្តដែរហ្នឹងពេលខ្លះប៉ុន្តែក៏យើងនៅតែគិតថានឹងបន្ថយព្រោះមើលទៅវាដូចជាមិនអីចូលមកដល់ខ្លួនឯងកំពុងតែដើរទៅមុខណាដើរទៅមុខដោយភក្តីភាពចឹងមកថាពេលខ្លះយើងយើងធ្វើហ្នឹងគឺធ្វើដើម្បីមនុស្សជុំវិញខ្លួនឬក៏ធ្វើដើម្បីខ្លួនឯងដោយដោយសុទ្ធតែចិត្តណាតែភាពស្មោះត្រង់ព្រោះអ្នកខ្លះដូចខ្ញុំនិយាយនេះការងារគឺធ្វើសម្រាប់ជាទូទៅក្នុងសង្គមអញ្ចឹងក្នុងរូបភាពនេះគឺគេហាក់ថាមើលទៅវាមិនទាន់មានស្ថិរភាពឬក៏ឆ្គាំឆ្គងនៅឡើយទេវាមិនទាន់ថាល្អប្រសើរមិនថាជាលុយតិចកៈទេប៉ុន្តែយើងក៏មានអារម្មណ៍ថាកក់ក្ដៅដូចជាមានគេជួយជំជ្រែងយល់ពីយើងរាក់ជ្រៅយើងអីចឹងទៅយើងក៏មានអារម្មណ៍ថាត្រូវតែទៅមុខហើយទោះបីជាមិនទៅមុខល្អមិនក៏ដោយប៉ុន្តែយើងដូចជាចង់ដើរទៅមុខអ្នកខ្លះគឺចង់មានគូសកលចាអ្នកខ្លះធ្លាប់មានគូរសាតែក៏ឆ្លោះគ្នាលែងគ្នាហើយក៏ចង់មានគ្រួសារសាឡើងវិញគ្រួសារថ្មីបើមិនចឹងទេមានន័យថាចង់មានមិត្តភាពដ៏ល្អជាមួយអ្នកផ្សេងដែលមិនមែនមានមិត្តភាពជាមួយនឹងអ្នកចាស់ដែលបោកប្រាស់បោកបញ្ឆោតយើងមានន័យអញ្ចឹងណាអ្វីដែលត្រូវជួបគឺស្នេហាយើងអាចនឹងជួបស្នេហាឬក៏មនុស្សដែលធ្វើឲ្យយើងមានភាពរស់រវើកឡើងវិញដូចផ្កាត្រូវទឹកតែយើងអត់ទាន់ទុកចិត្តចិត្តបាន40%អញ្ចឹងទៅកំពុងមើលទីអញ្ចឹងណាហ្នឹងហើយអញ្ចឹងអ្នកមានដៃគូនិងអ្នកមិនទាន់មានដៃគូចាអញ្ចឹងអ្នកមានដៃគូនោះមានន័យថាកំពុងសប្បាយរីករាយដោយសារតែគាត់នឹងអាចគិតថាគាត់នឹងជោគជ័យទៅលើតំណែងតំណងមួយហ្នឹងមានភាពកក់ក្ដៅអញ្ចឹងទៅអាចនឹងពងរៀនរៀនបានចប់បានសញ្ញាបត្រអីចឹងណាហើយអ្នកខ្លះមានន័យថាមានការលេងលះជាមួយនឹងដៃគូចាស់ដើម្បីស្វែងរកដៃគូថ្មីដើម្បីជីវិតថ្មីដូចគ្នាប៉ុន្តែអឺអ្នកខ្លះគឺទឹមតែគិតតែអ្នកខ្លះកំពុងតែឆ្លងកាត់ដែរទៅជា single ណាអ្នកមានដៃគូហើយហ្នឹងចាព្រោះដោយសារអត់ចុះសម្រុងគ្នាអត់មានទំនុកចិត្តលើគ្នាអីចឹងទៅព្យាយាមគ្រប់គ្រងសមតុល្យសាច់ប្រាក់ខ្លួនឯងអីចឹងទៅហើយបើអ្នក single អ្នកមិនទាន់មានដៃគូមានន័យថាតាំងសមាធិនៅឡើយទេអារម្មណ៍នឹងលុយកាក់ជាមុនសិនតែក៏មិនអត់ឲ្យសែ reject 100%ត្មងអត់យកគូហ្មងទេណាមែនទេសុខភាពយ៉ាងម៉េចដែរ100%ហ្នឹងល្អឬក៏មិនល្អសុខភាពតាក់តងសុខភាពបើឈឺថ្កាត់អីហ្នឹងមានតិចតួចណាតាក់តងពលចំណីឈឺពោះឈឺកាពះឈឺអីចឹងទៅតែវាឆាប់ជាឆាប់ជាបាលបាននោះទេប៉ុន្តែអាផ្លូវចិត្តនេះវាវាអាចនឹងទៅជាមានបញ្ហាផ្លូវចិត្តដូចគ្នាព្រោះអ្នកខ្លះហ្នឹងតាក់ទងតឡាការតាក់ទងភាពស្មោះត្រង់តាក់ទងស្ថិរភាពសក់មុខបែបយ៉ាងអញ្ចឹងណាទាមទារឲ្យវាល្អឡើងវិញអញ្ចឹងអ្នកខ្លះគឺផ្លាស់ប្ដូរការថាផ្លាស់ប្ដូរវាកាត់អីចឹងទៅឬក៏ផ្លាស់ប្ដូរអីមួយដែលពីពីចាស់ទៅថ្មីអ្វីដែលជារួមតែក្នុងខែ6យ៉ាងម៉េចដែរខំជូត OK អ្វីដែលជារួមគឺនឹងទទួលបានធ្វើល្អបានល្អធ្វើអានេះគឺជាកម្មផលធ្វើល្អបានល្អធ្វើអាក្រក់បានអាក្រក់ចាអញ្ចឹងយើងធ្វើនៅក្នុងសេចក្តីល្អយើងនឹងទទួលបាននៅសេចក្តីល្អចូលមកដល់អ្នកមានការងារធ្វើឯកជនឬក៏រដ្ឋហើយនឹងមិនទាន់មានការងារធ្វើអ្នកខ្លះគឺចាប់តាមធ្វើការងារអីដែលនៅក្នុងផ្ទះអញ្ចឹងណាចាតែអាចរកចំណូលបានធ្វើប្រដោះសន្នអឺយើងកំពុងតែស្វែងរកនៅអាជីពថ្មីក៏ថាបានធ្វើវាចេះធ្វើប៉ុន្តែគាត់ថាអឺចំណូលវាមិនសូវមានស្ថិរភាពអញ្ចឹងណាចាជាពិសេសរដ្ឋអីចឹងទៅហើយវាចិត្តតែអឺទទួលបាននៅសម្ពាធអារម្មណ៍អញ្ចឹងណាហើយយើងចេះទ្រាំទៅយើងដូចជាធ្វើទាំងទ្រាំមានអារម្មណ៍អញ្ចឹងតែធ្វើរបររស៊ីឬក៏ធ្វើអីផ្សេងណាព្រោះបាត់ស្លឹកនោះជាអត់សប្បាយចិត្តទេទៅលើការងារទាំងអស់ហ្នឹងណាហត់ពេកអីពេកធ្វើឲ្យក៏វាដូចជាតែប៉ុណ្្នឹងវាអត់មាន update អីក៏ថាបានអីចឹងទៅធ្វើឲ្យយើងហ្នឹង មិនទទួលបាននៅចំណេះជំនាញថ្មីអីចឹងអ្នកខ្លះចង់ស្វែងរកអ្វីទៅថ្មីតែអ្នកខ្លះមិនមែនទេមានអ្នកថាធុញការងារដែរដែរឬក៏ធ្វើមិនដែរត្រូវអីចឹងសម្ពាធអារម្មណ៍អ្នកមិនទាន់មានការងារធ្វើតើមានការងារធ្វើអត់ក្នុងកំឡុងពេលខែ6ហ្នឹងអ្នកខ្លះដូចចង់រកស៊ីច្រើនជាងតែដូចជានៅទេនៅផ្ទះបដោះសន្នចូលមកដល់អ្នករកស៊ីវិញមិនដែរចាបើអ្នករកស៊ីវិញប្រហែលជាកំពុងតែដើរល្អវិញហើយអាចតែដើរល្អក្នុងខែហ្នឹងព្រោះយើងអាចចំណាយច្រើនទៅលើកាយកុននៃសំបុកបែបយ៉ាងឬក៏វាមិនសល់ទៅលើរបររកស៊ីអីចឹងទៅចាតែអាចថាវានឹងដើរមកវិញល្អនៅចុងខែអញ្ចឹងទៅអ្នកខ្លះណាទ្រាំតិចទៅវាដូចអត់មានស្ថិរភាពក៏តែបើសួរថាដាច់អត់លក់ដាច់អត់ក៏មានភ្ញៀវដែរចាហើយអ្នកមួយចំនួនកំពុងតែចង់បង្កើតបង្រៀនបន្ថែមអីចឹងទៅទៅលើមុខងាររបស់ខ្លួនឯងចាកំពុងតែរកកន្លែងជួលបន្ថែមអីចឹងទៅអញ្ចឹងឃើញថាល្អមែនអ្នកខ្លះកំពុងតែស្វែងរកបន្ថែមទៅលើអាសាខាហ្នឹងអ្វីដែលជារួមអ្វីដែលជារួមវាចេញមកពីរមានន័យថាម៉េចលុយហើយវាខ្វែងអញ្ចឹងមានន័យថាយើងអាចនឹងខ្លាចបាត់បង់ឬក៏ចាយវាខុសខ្ទង់វាខុសជំរឿសអញ្ចឹងយើងព្រួយបារម្ភដែរមានក៏ដូចជាមិនហ៊ានយកធ្វើអីនៅឡើយហើយបើមិនចឹងទេមានន័យថាស្ទះលុយនៅនៅនៅរារែកថាត្រូវធ្វើអីចោលអីចឹងឃើញទេបើបានមកបានតក់តក់អីចឹងទៅវាអត់សល់ហើយអ្នកខ្លះគឺគេជពាក់លុយអត់សងហើយអ្នកខ្លះគឺភ័យខ្លាចរឿងគេបោកប្រាស់លែងមានទំនុកចិត្តខ្លាចខាតតែក៏មិនមែនថាយើងមិនចំណាយទៅលើអ្វីដែលយើងមិនសប្បាយចិត្តដែរប៉ុន្តែថ្ងៃទៅមុខយើងមានគម្រោងក្នុងការធ្វើអីមួយហើយជាគម្រោង business ជាគម្រោងបើកធ្វើអីចឹងណាឬក៏ដាក់ពាក្យធ្វើការហ្នឹងហើយ NK មានន័យថាចង់ដកលុយគឺសំលុយអីចឹងណាអាបែបចឹងដូចជាធ្វើអីមួយឲ្យចំណេញរងចាំមកវាចំណេញសិនចាំទិញចាំលក់អីចឹងទៅដូចតាក់ទងនឹងសារពីអូនអីចឹងណាOK ហើយខ្ញុំក៏មើលចប់ដែរតាក់ទងទៅនឹងជប់តារិស័យទាំង12ទិសរបស់ឆ្នាំជូតយើងមើលក្នុងពណ៌ចាពណ៌គឺមានពណ៌បែប brown ពណ៌បែបក្បឿងពណ៌សាច់ក៏ត្រូវដែរពណ៌លឿងចាពណ៌លឿងពណ៌ទឹកក្រូចចាពណ៌ហ្នឹងហើយលេខសំណាងដែលធ្វើឲ្យអ្វីអ្វីវាលែងទៅជាស្រមោលវាលែងទៅជាផ្សែងឬក៏លែងទៅជាឧបសគ្គរបស់យើងទៀតមើលទៅឃើញច្បាស់ត្មងកុំឲ្យមើលទៅឃើញតែគេបែកខ្នងសូម comment លេខ24ហើយប្រសិនបើយើងលេងមិនចង់ឲ្យមានភាពមន្ទិលសៅមងឬក៏ភាពបរាជ័យទៀតលុបបំបត្តិអាភាពបរាជ័យឬក៏ភាពទន់ខ្សោយរបស់យើងគឺ comment លេខ31ចាហើយកុំឲ្យលុយខាតបាត់បង់អីទៀតណាបើចេញមកកុំឲ្យវាបាត់បង់ទៀតចា comment លេខ55ដើម្បីឲ្យអ្វីអ្វីនៅល្អប្រសើរវិញមានលៀបមានជ័យវិញសំចៃឲ្យបានល្អឲ្យបានប្រសើរសំចៃតិចកុំចាយកុំចាយតាពីព្រោះភាពហ្នឹងបើយើងមិនសំចៃវាអាចខុសខ្ទង់ហើយបែបអញ្ចឹងតារឿងខ្លះវាអត់មកអត់ប្រាប់ទេយើងនិយាយអញ្ចឹងហើយក៏ចប់ដែរសម្រាប់ការបកស្រាយឆ្នាំជូតចាពរឲ្យឆ្នាំជូតជួបតែរឿងល្អៗសំណាងល្អទៅណាក៏គេចូលចិត្តទៅណាក៏សម្រេចមានលៀបមានជ័យមានរង្វាន់មានការគ្រប់គ្រងសុខភាពល្អទាំងអស់គ្នានៅពេលនេះក៏អរគុណសូមជម្រាបលា។